ឥឡូវគ្នាច្រើននិយាយតិចណាទីមួយថ្ងៃនេះសូមអរគុណបងប្អូនទាំងអស់ដែលបានខំប្រឹងកសាងមិញទឹមស៊ូអមេរិកាថាដែរធ្លាប់ធ្វើបន្លាយកែវថ្ម7គីឡូអត់ថាអត់ទេវត្តសាសហើយធ្វើអញ្ចឹងពួកយើងក៏បានចូលរួមតាមពិតថ្ងៃនេះបានដើរមើលនៅទីតាំង3កន្លែងជាផ្នែកនៃ11បន្លាយដែលយើងស្ដារប្រព័ន្ធបន្លាយគោលដៅពីដើមមណាត់នេះខ្ញុំបានសម្រេចដាក់ធ្វើគម្រោងធំមួយដែលប្រើប្រាស់ថវិការបស់យើងជាង400លានបើប្រៀបធៀបទៅធំជាងគម្រោងដែលធ្វើនៅហេដ្ឋារចនាសម្ព័ន្ធផ្លូវដោយសារការចាំបាច់គម្រោងនេះគឺអនុវត្តក្នុង6ខែយើងបានធ្វើដោយជោគជ័យច្រើនកន្លែងនេះដោយចាប់ផ្ដើមតាំងតែខែ2មកអញ្ចឹងត្រឹមតែ4ខែតែគម្រោងរបស់ខាងទុនតាំងពីដើមទីមកយើងដូច8ខែអញ្ចឹង6ខែនេះយើងធ្វើបានលឿនគឺសូមអរគុណដល់ទី1ក្រសួងទុនធានទឹកក៏ដូចជាក្រុមការងារពាក់ព័ន្ធទាំងមានទាំងក្រសួងចិត្តកែរៃវត្ថុដែលដោះស្រាយផលប៉ះពាល់ទៅចរចារៀបចំគម្រោងថវិកាអញ្ញាធរខេត្តមានខេត្តកដាលខេត្តតាកែវខេត្តកំពង់ស្ពឺរាជធានីភ្នំពេញបាទដែលបានចូលរួមព្រោះអត់ជំរឿនព្រោះអត់ចូលរួមអត់ធ្វើឲ្យលេចតដែរអញ្ចឹងគឺបានដែលបានចូលរួមសហការគ្នាដោះស្រាយបញ្ហានេះឯកគម្រោងយើងធ្វើ2មុខព្រួយមួយមុខព្រួយគឺដោះស្រាយក្រុងព្រំពេញដែលធ្វើកែសម្រួលកែលម្អប្រព័ន្ធដោះទឹកដាក់លូដាក់អីបន្ថែមលូខ្លះយើងធ្វើមុខកាត់តូចឥឡូវយើងបន្តប៉ុន្តែគម្រោងមួយផ្នែកធំគឺនៅខាងក្រៅនេះគឺគម្រោងពង្រឹងបញ្ជាទឹកពីបែកថ្នោតពីអរ៉ាល់តំបន់អរ៉ាល់មកដែលបុកកន្លងទៅបើទៅនេះយើងកាយបន្លាយ10ខ្សែជាង760គីឡូនេះបថាវែងវែងជាងប្រជិះហ្វូណន80គីឡូបាទចឹងប្រជិះនេះទៅហើយមួយហើយប្រជិះនេះបលាយនេះគឺមានសារៈសំខាន់យើងថាពាក្យវាគឺប្រជិះទឹកពរាជនីភ្នំពេញរំដោះទឹកពរាជនីភ្នំពេញប៉ុន្តែផលមិនមែនបានតែរាជនីភ្នំពេញទេមិនតាមចំណេញរាយការផលដែលបានទីមួយយើងស្រោចស្រង់ទៅថាតំបន់ដែលលិចទឹកជាង300,000ហិកតាទាំងមានប៉ះពាល់ស្រែចម្ការប៉ះពាល់ផ្ទះលំនៅឋានហើយប៉ះពាល់តំបន់រោងចក្របែងចូលទៅសាក់សពៅកន្លែងនេះបើមិនរៀបចំនៅក្នុងផែនការនេះទាំងបលាយទាំងស្ថានីយ៍បូមទឹកបដោះទឹកលិចលិចច្រើនហើយដោះទាំងនៅតំបន់ខ្ញុំចាំនៅការខ្ញុំនៅជើងគោកនៅកតូកតែទឹកខ្លាំងមកលិចអញ្ចឹងគឺដោះបដោះទាំងនោះទាំងអស់បាទអញ្ចឹងគឺអ្វីដែលយើងធ្វើនេះគឺបដោះទឹកទី2ព័ន្ធសួយសពព័ន្ធធារាសាស្ត្រដែលយើងធានាទឹកគូប្រាំងគូប្រសាសសម្រាប់ប្រជាពលរដ្ឋយើងប្រមាណខេត្តនេះរាប់ម៉ឺនហិកតាទៀតបាទព្រោះ500,000ហិកតាដែលអាចទទួលផលបានព្រោះកាលមុនបលាយខ្លះគោកអស់ហើយបលាយខ្លះតូចអត់មានពួកមកពីបៃថ្នោតមកជ្រើឥឡូវយើងភ្ជាប់យើងថែមស្ថានីយ៍បូមទឹកអញ្ចឹងអាចបាទដល់ជោគជ័យអញ្ចឹងយើងជំនឿបានផលច្រើនហើយថែមទៅដឹងប្រហែលជាកន្លែងបង្កើត
គេតាភ្ជាប់វិស័យច្រើនទៀតព្រោះនៅតាមមិញទៅមើលនៅស្ទឹងតូចកន្លែងគោលបលាយនោះគេមករៀបចំកន្លែងទេសចរឲ្យទេសចរភ្ជាប់ច្រើនកន្លែងភ្ជាប់វិស័យខ្វេខ្វេហើយប្រជាជនបានទាំងផ្លូវទៀតបាទកាលដូចមិញនៅស្ទឹងតូចកន្លែងតនុពេលដែលធ្វើយើងមានខ្នងបលាយ8ម៉ែត្រសងខាងអញ្ចឹងប្រជាពលរដ្ឋកាពុនប្រើតែផ្លូវតូចពិបាកឥឡូវយើងមានធំអញ្ចឹងគឺដោះស្រាយបានច្រើនបាទតំបន់ទេសចរដែលសហគមន៍អាចបង្កើតបានអញ្ចឹងអរគុណណាស់ហើយក៏អរគុណផងដែរដល់ប្រជាពលរដ្ឋយើងដែលរស់នៅតាមបលាយបដោយបលាយបាទការចូលរួមពួកពេលយើងធ្វើមិនត្រង់តែស្ដារទេយើងពង្រីកទៀតបលាយខ្លះត្រឹមតែ 3-4 ម៉ែត្រជីកយើងត្រូវពង្រីកដល់កន្លែងខ្លះដល់80ម៉ែត្រ100ម៉ែត្របាទទៅទឹងចង់ចង់ប្រើជីក Fudon ទៅហើយបាទហើយជម្រៅដើម្បីយើងធ្វើអញ្ចឹងប្រព័ន្ធធារាសាស្ត្រប្រព័ន្ធនេះគឺជាប្រព័ន្ធសំខាន់ដែលយើងចំដៃថវិកាជា400លានដើម្បីធ្វើក្នុងនោះដូចចឹងនៅខាងក្រៅទុនធានទឹកអរវត្តជា300នៅខាងក្នុងតែយើងត្រូវធ្វើដើម្បីបន្តរំដោះទឹកនៅព្រំតែផលប្រយោជន៍សម្រាប់ប្រជាពលរដ្ឋជាតិបាទឥឡូវទឹកនេះដាក់ចាក់ទៅក្នុងតំបន់ពលានហោះហើយទៅបដោះពីនោះទៅទៀតអញ្ចឹងជួយទៅពលានហោះទៀតបាទចាក់ទៅបលាយ96ហើយអស់ទៅប្រសាទផងបាទអញ្ចឹងជួយរៀបចំច្រើនហើយពួកយើងនៅនេះសិតតែចូលរួមហើយជម្រាបរាប់មិញគឺពួកយើងចូលរួមផ្ទាល់ហើយកុំភ្លេចថតរូបទុកអនុស្សាវរីយ៍ពួកទីទៀតគេប្រហូតទឹកមើលឡើងឃើញហើយមិញអាដាមរំត្រីប្រាប់ថាទឹកនឹងតាមពិតសម្ដេចត្រូវប្រហូតតែទុកឲ្យសម្ដេចមើលថ្មសិនពួកអានឹងដូចនិយាយសួរថានៅសុខខ្មែរធ្លាប់ធ្វើបលាយក្រាលបេតុងអត់មានទេអញ្ចឹងជាប្រវត្តិសាស្ត្រឲ្យពួកយើងអ្នកជាពិសេសថតរូបពេលដែលចូលដំបងសន្តិភ័យដីហើយតូចមួយឥឡូវយើងធ្វើបានប៉ុណ្ណេះដៃយើងផ្ទាល់ចូលរួមអញ្ចឹងអរគុណណាស់ថ្ងៃនេះបងប្អូនទាំងអស់ហើយមានអរគុណសាជាថ្មីជូនដល់បងប្អូនដែលជាប្រវត្តិដែលរស់នៅជុំវិញនៅទីនេះហើយយើងសង្ឃឹមថាទឹកដែលធ្លាក់ចុះនៅខែវស្សាឆ្នាំនេះយើងអាចថាទឹកធំជាទូទៅឆ្នាំរោងទឹកធំអញ្ចឹងរាល់ដងមិនខ្ញុំទៅនិយាយលេងសើចដាក់អាដាមមេជាការយកពុំពាក្យពិសេសអាដាមមេជាការឋានតបពិសេសអង្គរៈតើរាល់ឆ្នាំគឺមកដេកនៅនេះឡោត្រៀមអន្តរាគមដាក់ទូកដាក់អីឆ្នាំនេះប្រហែលអស់ការងារតែសុខចិត្តអស់ការងាររឿងចលាស់ទឹកចំនួនចុះឲ្យប្រជាជននៅកក់ក្ដៅហើយសង្ឃឹមថាប្រជាពលរដ្ឋជាពិសេសនៅតាមតំបន់នៅសាក់សពៅទៅអីទឹករូងចាក់ទឹកអីលែងព្រួយបាទលែងសូវមានគេថាថតប្រហោះទឹកលិចកន្លះម៉ែត្រចូលក្នុងផ្ទះអីទៀតអញ្ចឹងការធ្វើមួយនេះសំខាន់ណាស់សម្រាប់ប្រជាពលរដ្ឋយើងបាទទាំងតំបន់ដែលការពៀទឹកចំនួនបានជាង30ម៉ឺនហិកតាហើយបលាយប្រព័ន្ធស្រោចស្រប50ម៉ឺនហិកតាសម្រាប់តែចំការរបស់យើងអញ្ចឹងបានធំប្រជាពលរដ្ឋយើងរាប់សែនរាប់លានអ្នកបានផលហើយពួកយើងចូលរួមផ្ទាល់អញ្ចឹងអរគុណសាជាថ្មីហើយជូនពរបាទជូនពរដែរហើយជូនពរអាដាមអរលោកដែលបានចូលរួមកែនេះជាមើលទាំងអស់គ្នាហើយហេតុនៅក្រសួងស្ថាប័នពាក់ព័ន្ធសូមបន្តជួយបន្តទៀតព្រោះអានឹងបានផលយើងផ្ទាល់បាទហើយនៅការដោះស្រាយផលប៉ះពាល់ចំនួនទៀតសូមកំពុងដោះឲ្យប្រជាពលរដ្ឋសូមតែចូលរួមដើម្បីយើងបានផលរួមទាំងអស់គ្នាបាទព្រោះបើមិនសិនជាយើងអត់ដោះទេបុកមកលិចយើងនឹងឯងអ្នកនៅតាមសដស្ទឹក
ចឹងបើយើងដោះបានល្អគឺអាចជួយសម្រួលនៅទីនោះឲ្យមិនលំបាកចឹងកិច្ចការងារនេះអរគុណណាស់ជាពិសេសប្រជាពលរដ្ឋដែលនៅតាមបដោយបឡាយតាមបដោយសដស្ទឹងថ្នោតបែកថ្នោតទឹកនេះគឺសូមបន្តឲ្យបែកហូរនៅទីនេះផងដែរចឹងអរគុណសាជាថ្មីហើយជូនពរទាំងអស់គ្នាបាទថ្ងៃនេះគឺសម្រាប់យើងនៅសល287អ្នកសូមពន្យល់ថាការ100000ផងសម្រាប់ជុំនេះអាចជុំលៀងបាន